ជីវៈប្រវត្តិសង្ខេបអធិរាជសម្លេងមាសលោកស៊ីនស៊ីសមុទ្រលោកស៊ីនស៊ីសមុទ្រជាអ្នកនិពន្ធបទចម្រៀងនិងជាអ្នកចម្រៀងខ្មែរដ៏ល្បីល្បាញនាអំឡុងទសវត្សរ៍ឆ្នាំ50ដល់70លោកមានរហស្សនាមថាអធិរាជសម្លេងមាសភាពល្បីល្បាញរបស់លោកស៊ីនស៊ីសមុទ្របានមកពីទឹកដមសម្លេងដ៏ក្រអួនក្រអៅពីរោះរណ្ដំចិត្តគួបផ្សំនឹងបទចម្រៀងមនោសញ្ចេតនាគ្រប់រសជាតិលន្លង់លន្លោចសប្បាយកំសត់ខ្លោចផ្សាដែលជាស្នាដៃនិពន្ធផ្ទាល់របស់លោកនិងអ្នកនិពន្ធដទៃទៀតក្នុងជំនាន់របស់លោកលោកស៊ីនស៊ីសមុទ្រកើតនៅថ្ងៃទី23ខែសីហាឆ្នាំ1932នៅខេត្តស្ទឹងត្រែងលោកជាកូនពៅនៃបណ្ដាបងប្អូន4នាក់ប្រុស2ស្រី2របស់លោកស៊ីនលៀងនិងអ្នកស្រីស៊ីប៊ុនលឿដែលជាកូនកាត់ឡាវចិនលោកឪពុករបស់លោកជាឆ្មាំយាមពន្ធនាគារនៅខេត្តបាត់ដំបងនិងជាទាហានបដិវត្តប្រឆាំងអាណានិគមបារាំងលោកឪពុករបស់លោកបានលាចាកលោកដោយជំងឺហើយម្ដាយរបស់លោកក៏រៀបការម្ដងទៀតដែលអាពាហ៍ពិពាហ៍ក្រោយនេះបន្សល់ទុកនៅកូន2នាក់បន្ថែមទៀតលោកស៊ីនស៊ីសមុទ្របានចូលរៀននៅសាលាបឋមសិក្សាទីរួមខេត្តស្ទឹងត្រែងពេលមានអាយុ5ឆ្នាំលោកជាសិស្សល្អនិងទទួលបានការស្រឡាញ់ចូលចិត្តពីគ្រូនិងមិត្តរួមថ្នាក់លោកមាននិស័យជាមួយសិល្បៈតាំងពីអាយុ6ឬ7ឆ្នាំដោយចូលចិត្តកូត្រដេញហ្គីតានិងចាប៉ីជាញឹកញាប់លោកត្រូវបានសាលាសុំឲ្យលេងហ្គីតាក្នុងពិធីបុណ្យផ្សេងផ្សេងនៅក្នុងសាលាកាលពីកុមារលោកជាក្មេងសុភាពស្រគត់ស្រគំចិត្តល្អនិងចេះអាណិតអាសូរអ្នកដទៃគេនិយាយថាលោកនិយាយទៅកាន់មនុស្សគ្រប់គ្នាដោយសម្ដីទន់ភ្លន់និងផ្អែមល្ហែមលោកតែងតែលេងវត្តនៅក្បែរផ្ទះជាញឹកញាប់និងបាននិយាយលេងជាមួយព្រះសង្ឃនៅពេលទំនេរលោកមាននិស័យនឹងព្រះពុទ្ធសាសនាដោយលោកបានសុំរៀនភាសាបាលីពីភិក្ខុមួយអង្គលោកចូលចិត្តអានសៀវភៅទាត់បាល់និងបង្ហោះខ្លែងចំពោះការបរិភោគលោកចូលចិត្តតែម្ហូបគោកមានសាច់នឹងមិនចូលចិត្តបរិភោគបន្លែទេពងទាចៀនជាម្ហូបដែលលោកចូលចិត្តជាប្រចាំលោកបញ្ចប់ការសិក្សាចំណេះទូទៅនៅឆ្នាំ1951ហើយក៏បានបន្តការសិក្សានៅសាលាវិទ្យាសាស្ត្រនៅភ្នំពេញដោយស្នាក់នៅជាមួយឪពុកមីរបស់លោកទោះជាមមាញឹកនឹងកិច្ចការរៀនសូត្រនៅសាលាវិទ្យាសាស្ត្រយ៉ាងណាក៏ដោយលោកនៅតែអាចឆ្លៀតពេលទំនេរដើម្បីរៀនច្រៀងនិងនិពន្ធបទភ្លេងដែរលោកស៊ីនស៊ីសមុទ្រមិនដែលមានទំនាក់ទំនងស្នេហាឲ្យបានច្បាស់លាស់ជាមួយអ្នកណាទេដោយសារតែលោកមានមហិច្ឆតាខ្ពស់និងបូជាខ្លួនសម្រាប់ចម្រៀងហេតុនេះលោកមិនមានពេលសម្រាប់មានស្នេហាផ្អែមល្ហែមទេទំនាក់ទំនងរបស់លោកជាមួយនារីត្រឹមជាមិត្តជាជាងស្នេហាលោកស៊ីនស៊ីសមុទ្ររៀបអាពាហ៍ពិពាហ៍2ដងបន្ទាប់ពីបញ្ចប់ការសិក្សាពីសាលាវិទ្យាសាស្ត្រលោករៀបអាពាហ៍ពិពាហ៍ជាមួយអ្នកស្រីខៅថងញុតដែលជាប្អូនជីដូនមួយជាមួយលោកតាមការចាត់ចែងរបស់មេបាអ្នកទាំងពីរមានកូន4នាក់ជីវិតគ្រួសាររបស់លោកចាប់មានភាពរកំរកូតដោយសារសម្ពាធពីអាជីពនិងកេរ្តិ៍ឈ្មោះរបស់លោកភរិយារបស់លោកបានចេញចាកចោលលោកទៅបួសជាដូនជីនៅពេលលោកស្រីមានអាយុ30ឆ្នាំបច្ចុប្បន្នលោកស្រីកំពុងរស់នៅក្នុងខេត្តស្ទឹងត្រែងលោកស៊ីនស៊ីសមុទ្រទទួលមរណភាពក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមនៅថ្ងៃទី18ខែឧសភាឆ្នាំ1976ទោះជាលោកបាត់បង់ជីវិតទៅហើយក្តីបទចម្រៀងរបស់លោកនៅតែដក់ជាប់ក្នុងដួងចិត្តប្រជាជនកម្ពុជាខ្សែអាត់សម្លេងរបស់លោកភាគច្រើនត្រូវបានបំផ្លាញនៅសម័យខ្មែរក្រហមខ្សែអាត់ដែលនៅសេសសល់ត្រូវបានអ្នកស្រឡាញ់សម្លេងមាសរបស់លោកយកទៅថតបន្តជាកាសែតនិង CD បច្ចុប្បន្នសម្លេងរបស់លោកនៅតែរស់រវើកតាមរយៈការផ្សាយរបស់វិទ្យុនិងប្រព័ន្ធផ្សព្វផ្សាយនានាជាច្រើនទៀត